ថ្ងៃនេះចង់ចែករំលែកបងប្អូនបន្តិចពីរបៀបដែលគេធ្វើផាក់ឡូវជើងជ្រូកតាមបែបកូរ៉េហើយការធ្វើរបៀបនេះគឺធ្វើឲ្យសាច់ហ្នឹងទន់ហើយឆ្ងាញ់ហើយក្លិនរបស់វាស្តៀងជាមួយនឹងផាក់ឡូវរបស់យើងដែរតែរបៀបធ្វើហ្នឹងគឺងាយស្រួលជាងការធ្វើតាមផាក់ឡូវខ្មែរយើងសម្រាប់ជើងជ្រូកបងប្អូនដាក់ទាំងមូលក៏បានដែរប៉ុន្តែនឹងខ្ញុំទិញមកគេកាត់រួចហើយយើងយកវាទៅស្រោះទឹកសិនដើម្បីលាងសម្អាតវាឲ្យបានស្អាតល្អហើយបន្ទាប់មកបងប្អូនដាំទឹកឲ្យពុះហើយយើងដាក់ខ្ទឹមចូលដាក់ពោតកេសដាក់ស្ករដាក់រ៉ូឌីហើយអានេះគឺជាស្រាសម្រាប់ធ្វើម្ហូបយើងដាក់ចូលដែរបងប្អូនអាចដាក់មកវិញក៏បានដែរហើយនឹងដាក់ធានចាំងឈីគេរបស់កូរ៉េបន្តិចជាមួយនឹងទឹកស៊ីអ៊ីវហ្នឹងបងប្អូនអាចដាក់2ឬក៏3ក៏បានដែរហើយដាក់ខ្ញីយើងដាក់ទាំងដុំទៅយើងបន្ថែមជាមួយនឹងខ្ទឹមបារាំងហើយនឹងដើមខ្ទឹមខ្យល់នេះបងប្អូនមានបងប្អូនដាក់ទៅដើម្បីឲ្យវាឈ្ងុយហើយរឹតតែឆ្ងាញ់ហើយបងប្អូនដាក់មូលវាធំចេះហើយគឺឆ្ងាញ់ហើយយើងថែមម្រេចមួយក្តាប់បន្ទាប់មកយើងចាក់ទឹកវាឲ្យលិចហើយដាក់រំងាស់វារហូតតតែផុយល្អតែម្ដងនោះដែរបងប្អូនអាចបន្ថែមជាមួយនឹងប្រេងខ្យងមួយវែកក៏បានដែរហើយសម្រាប់កូរ៉េគេមានដាក់ទឹកស៊ីអ៊ីវសម្រាប់ឲ្យមានពណ៌បើសិនជាបងប្អូនមានបងប្អូនអាចដាក់បានប៉ុន្តែនាងខ្ញុំអត់មានទេប៉ុន្តែខ្ញុំយកពណ៌ប៉ុណ្ណឹងក៏បានដែរសម្រាប់គេដាក់ឲ្យពណ៌ឡើងក្រហមខ្លាំងជាងហ្នឹងហើយមួយទៀតបងប្អូនអាចបន្ថែមស្ករឬក៏អំបិលបន្ថែមនិយាយទៅគឺរសជាតិគេដាក់ផ្អែមដិតជាមួយនឹងប្រៃដើម្បីឲ្យមានរសជាតិឆ្ងាញ់និយាយទៅគឺដូចរសជាតិស្រុកយើងអញ្ចឹងគ្រាន់តែសម្រាប់អានេះរបៀបធ្វើរបស់វាហ្នឹងគឺខុសគ្នាគឺយើងកូរស្ករកូរអីអញ្ចឹងណាបងប្អូនប៉ុន្តែអានេះគឺគេដាក់ស្ងោរតែម្ដងហើយមួយទៀតទឹកជ្រលក់របស់គេក៏ខុសគ្នាដែរទឹកជ្រលក់របស់គេគឺគេយកម្សៅម្ទេសរបស់គេហ្នឹងលាយគ្នាទៅហើយគេញ៉ាំជាមួយនឹងសាឡាត់ហើយយើងក៏ញ៉ាំជាមួយនឹងសាឡាត់អីដែរប៉ុន្តែទឹកជ្រលក់របស់យើងគឺទឹកសៀងជាលក្ខណៈទឹកលាយជាមួយនឹងទឹកផាក់ឡូវអញ្ចឹងវាមានភាពខុសគ្នាបន្តិចដែរប៉ុន្តែបើសម្រាប់នាងខ្ញុំគិតថាម្យ៉ាងម្នាក់រសជាតិរបស់វាសម្រាប់ការធ្វើបែបនេះខ្ញុំគិតថាឆ្ងាញ់ប្លែកម្យ៉ាងពីផាក់ឡូវយ៉ាងណាបងប្អូនអាចសាកមើលបានពីព្រោះតែសាច់របស់វានឹងទន់ល្អហើយមានសំណើមនិយាយទៅដាក់ក្នុងមាត់ទៅគឺឆ្ងាញ់តែម្ដងអត់ទ្រលាន់ទេ